ចាសសូមជម្រាបសួរស្វាគមន៍មកកាន់ Channel YouTube Emma Titi សាជាថ្មីនៅគណៈពេលនេះខ្ញុំសូមជូននៅព័ត៌មានចាសតកតងទៅនឹងសង្គមចាសចាសអញ្ចឹងឥឡូវនេះដែរគឺចាសមានចាសវត្តមានមីចាសក្រហមដែលផលិតពីស្រកានាគចាសចេញមកដល់ទៀតហើយបន្ទាប់ពីចាសមីលពៅចាសដែលបានធ្វើចំនួនដល់ទៅ3ខែដែលគាត់បានចេញមីលពៅចាសអញ្ចឹងឥឡូវនេះគឺលេចនៅមីក្រហមវិញរឿងរ៉ាវមួយរយៈចុងក្រោយនៃការចាប់កំណើតមីដែលជាស្នាដៃកូនខ្មែរជាច្រើនអ្នកពិសេសគឺមីលពៅចាស់ដែលចាប់ដើមដំបងដោយយុវជននៅខេត្តបាត់ដំបងបន្តមកនៅត្បូងឃ្មុំរហូតកើតរឿងចម្រូងចម្រាសចោទដាក់គ្នាថាជាចោរនិងចុងក្រោយក៏លេចថ្មីចាស់ស្ត្រីរូបស្រស់ចាប់បង្ហាញនៅរូបមន្តមីលពៅរបស់ខ្លួននៅឯខេត្តកោះកុងរហូតត្រូវធ្វើឲ្យមហាជនចាប់ដើមវិលមុខនិងអ្នកខ្លះបង្ហាញអារម្មណ៍តាមចំណងចំណូលចិត្តចង់ភ្លក់រសជាតិមីទាំង3ប្រភេទនេះទៀតផងការឈឺក្បាលវិលមុខរបស់មហាជនហាក់មិនទាន់បានធ្លាក់ចុះកម្ដៅផងនោះស្រាប់តែលេចមីថ្មីមួយប្រភេទទៀតយ៉ាងថ្មីស្រឡាំងពីបរោះវ័យកណ្ដាលម្ចាស់កេណន័យចាស់ភឿងអាទិត្យសុភ័ក្រគឺជាប្រភេទមីក្រហមរូបមន្តផ្លាច់ពីគេដែលផលិតចេញពីផ្លែស្រកានាគនៅឯខេត្តសៀមរាបបានប្រាប់ឲ្យដឹងទាំងដំណឹងចាប់ភ្ជាប់ជាមួយនឹងរូបភាពទំនងគូឲ្យទទួលទានកេណន័យនេះគឺបានបង្ហាញនូវលទ្ធផលគូឲ្យភ្ញាក់ផ្អើលថាមីស្រកានាគក្រហមសៀមរាបជាមួយគ្នានេះបរិះវ័យកណ្ដាលនេះក៏មានកំណត់ច្នៃប្រឌិតខ្ពស់គឺបានបន្ថែមនៅដំណឹងគូទន្ទឹងទីថាឡាច់ 4K ចាខ្ញុំនឹងធ្វើមីម្រះម្ដងចាអញ្ចឹងបានន័យថាគាត់មានជំនាញក្នុងការផលិតមីចាគាត់អាចច្នៃចេញចាពីប្រភេទបន្លែក៏ដូចជាផ្លែឈើចាអញ្ចឹងបើសិនជាបាន 4K មែនគឺលោកអ្នកបានឃើញនៅមីម្រះរបស់គាត់ចាចាអញ្ចឹងឃើញថាម្នាក់ម្នាក់ក៏សុទ្ធតែមានស្នាដៃតែម្ដងទាក់ទងទៅនឹងការផលិតមីនេះចាអញ្ចឹងសង្ឃឹមថានឹងមានទីផ្សារខ្ពស់ផងដែរចាអញ្ចឹងសូមបន្តជាមួយនឹងព័ត៌មានចាប្លែកមួយទៀតហើយចាគឺប្រទេសឃើញសាកសពត្រីបាឡានជាប្រវែងជាង10ម៉ែត្រទម្ងន់10តោននៅឯព្រៃ Amazon ធ្វើឲ្យអ្នកជំនាញចាងឿងឆ្ងល់ចារឿងមួយចាអញ្ចឹងនៅតាមនៅប្រទេសប្រេស៊ីលចាក្រុមអ្នកជំនាញគឺមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយប្រទះឃើញសាកសពត្រីបាឡានដ៏ធំមួយក្បាលស្ថិតនៅក្នុងតំបន់ព្រៃ Amazon ដែលមានចម្ងាយប្រមាណជា15ម៉ែត្រពីមាត់សមុទ្របើយោងតាមការចុះផ្សាយពីទីភ្នាក់ងារសារព័ត៌មានចក្រភពអង់គ្លេស Daily Mail ថ្ងៃទី24កុម្ភៈឆ្នាំ2019កន្លងទៅនេះបានឮដឹងថាក្រុមអ្នកជំនាញប្រេស៊ីលគឺពិតជាមានការភ្ញាក់ផ្អើលនិងងឿងឆ្ងល់យ៉ាងខ្លាំងជុំវិញនឹងការប្រទះឃើញសាកសពត្រីបាឡានតើគឺ Humpback Whale ដែលមានប្រវែងខ្លួន36ហ្វីតឬជាង10ម៉ែត្រទម្ងន់10តោនកាលពីថ្ងៃសុក្រសប្តាហ៍មុននេះនៅលើកោះ Maracu តំបន់ព្រៃ Amazon ដោយពំយល់ថាត្រីបាឡានដ៏ធំនេះអាចមកទៅបានឆ្ងាយពីមាត់សមុទ្រក្នុងតំបន់ព្រៃស្ដុកនេះបានដោយរបៀបណានោះទេស្របពេលដែលអ្នកវិទ្យាសាស្ត្រជឿជាក់ថាវាអាចបណ្ដាលមកពីបាតុភូតទឹកសមុទ្រគឺទឹកចូលនីចឬជំនន់បោកបក់ខ្លាំងទៅបណ្ដាលឲ្យថនិកសត្វមួយក្បាលនេះរសាត់អណ្ដែតមកទៅជាប់ទៅនឹងតំបន់ព្រៃក្រាស់ងាប់យ៉ាងគួរឲ្យសង្វេគដូច្នោះក្រុមអ្នកជំនាញបានចុះទៅពិនិត្យមើលសាកសពត្រីបាឡែនចា Humpback Whale នេះគឺជឿជាក់ថាត្រីបាឡែនមួយក្បាលនេះមានអាយុទៅតែ12ខែឬមួយខួបប៉ុណ្ណោះចំពោះការងាប់នេះដែរក៏វាបណ្ដាលឲ្យគេគិតដែរថាអាចមកពីចោលវាលេបសម្រាប់ផ្លាស្ទិកក្នុងសមុទ្រដែលធ្វើឲ្យរាងកាយរបស់វាចុះអន់ខ្សោយនិងត្រូវបានបោកបក់ដោយកម្លាំងទឹកខ្លាំងមកទៅលើដីគោកក្នុងតំបន់ព្រៃនេះតែម្ដងប៉ុន្តែបើទោះបីជាយ៉ាងណាក្ដីជំវិញករណីនេះក្រុមអ្នកវិទ្យាសាស្ត្រនិងអ្នកជំនាញនៅតែបន្តប្រមូលយកព័ត៌មានតាមរយៈសាកសពត្រីបាឡែននេះដើម្បីមកធ្វើការសិក្សាវិភាគនិងសន្និដ្ឋានពីស្លាកស្នាមក៏ដូចជារបួសផ្សេងៗនៅលើសាកសពត្រីបាឡែនហើយដើម្បីធ្វើឲ្យវាពិតចាហើយដើម្បីឲ្យពិតប្រាកដដោយសារតែការបោកបក់ខ្លាំងនៃទឹកសមុទ្រឬជាការដាក់សំណាញ់ឬក៏វាត្រូវបោកដោយទូកនាវាការពិនិត្យទៅលើសាកសពត្រីបាឡែននេះពីសំណាក់ក្រុមអ្នកជំនាញក៏ត្រូវបានគេរំពឹងថាអាចចំណាយរយៈពេលយ៉ាងយូរ10ថ្ងៃឯណោះទើបបញ្ចប់ដោយនៅក្នុងនោះក្រុមអ្នកជំនាញក៏សម្រេចធ្វើការវាកាត់ទៅលើសាកសពត្រីបាឡែនហើយក៏បានប្រទះឃើញនៅនឹងកន្លែងបានប្រទះឃើញនៅនឹងកន្លែងតែម្ដងដើម្បីប្រមូលយកវត្ថុទាំងមួយចំនួននៅក្នុងរាងកាយដូចជាក្រុងឆ្អឹងជាដើមរួចបញ្ជូនទៅសិទ្ធិពិសោធន៍និងធ្វើការវិភាគបន្តក្រុងចាងមួយចំនួនក៏នឹងត្រូវគេបញ្ជូនទៅស្រាក់មន្ទីរប្រវត្តិសាស្ត្រនៅទីក្រុងចាបេលឹមដើម្បីរក្សាទុកធ្វើការពិនិត្យនិងសិក្សាបន្តទៀតនាពេលអនាគតផងដែរ